ចាអរគុណខ្លាំងណាស់យប់នេះអត់ខាតទេប្រហែលណាព្រះអង្គខ្ញុំនិយាយត្រង់ខ្ញុំទិញគេខ្ញុំបានតែអង្គុយរាប់លេខ0ប្រហែលដែរចាអូធំជាងគេអូអរគុណអរគុណព្រះអង្គខ្ញុំមិនទាន់បានចូលប៉ុនផងអូអូចាអូលុយខ្មែរផងចាអូកណាមួយថ្ងៃប្រហែលថ្ងៃនេះនិយាយដូចថាភាសាប្រសក់ប្រសងលាយគ្នាចាឆ្លើយអ្នកបោកកតុបទឹកហ្នឹងក៏កណាដែរអូយសុំមកទោសឥឡូវនឹងខ្ញុំសុំអឺអឺទូលនឹងប្រកេនអ่ะសុំទោសទូលនឹងជំរាបកាលពីថ្ងៃមុនបានទូលព្រះអង្គថានាងខ្ញុំនឹងចូលបច្ច័យមកនេះនាងខ្ញុំច្រៀងចូលបច្ច័យជាសម្លេងហើយតែនាងខ្ញុំសូមជាប់និស័យដែរគឺនាងខ្ញុំសូមចូល500ដុល្លារជាមួយនឹងពិធីបុណ្យនេះហេតុដែលនាងខ្ញុំចូល500ដុល្លារព្រោះខ្ញុំអត់មានលុយដងទេថ្ងៃមុនខ្ញុំទៅចង់ទិញញ៉ាំទឹកអំពៅមែនតែនតែខ្ញុំអត់មានព្រោះមេខ្ញុំអត់ទាន់ដូរលុយឲ្យនោះមេជពាក់ខ្ញុំឡើយណាព្រឹកមិញគេយកបាយឲ្យខ្ញុំមេតែអស់200 500ម៉ឺនណាកុំភ្លេចណាកុំភ្លេចណាបងប្អូនសាកសីអត់ទេនិយាយលេងបងអូនយានចិត្តបានមើលបងសុំចាប់ដៃតិចអូយធ្ងន់អត់ទេអូយខ្លាចរបស់ខ្ញុំអត់ពិតផងរបស់គាត់ពិតអញ្ចឹងខ្ញុំកណាវេប្រកេនតាមណាទៅកណាចាំចប់កុំភ្លេចតាមសួរប្រយ័ត្នខ្ញុំកណាភ្លេចណាខ្ញុំកណារឿងរឿងឲ្យលុយគេចេះតែភ្លេចប៉ុន្តែមកគេថាឲ្យចាំណាចានិយាយលេងទេឲ្យសើចទេមិនដែលជពាក់ពីណាមករៀលទេរាល់ថ្ងៃនេះគឺជពាក់តែថ្លៃសាលាថ្លៃទឹកថ្លៃភ្លើងទេហើយជពាក់កូននឹងជាងគេត្មងអូយហ្វេនហ្វេនចង់សញ្ញេឲ្យតែឆ្ងាយអើសញ្ញេឲ្យហ៎អរគុណចាកូនចៅមានព្រលឹងណាកូនណាអឺឥឡូវនៅមួយបတ်ទៀតបတ်នេះគឺជាបတ်ដែលសំណប់ចិត្តបងប្អូនទាំងអស់គ្នាខ្ញុំសុំច្រៀងហ្នឹងឲ្យបងប្អូនណាអញ្ជើញមករួមហ៎ប៉ុន្តែមានកំណត់ណាកុំឲ្យអញញ៉ៃហាបាត់អីហ៎បងខ្មៅរើប្រពន្ធអឺតាមពិតមកសាមញ្ញចង់ច្រៀងជូនប៉ុន្តែយើងមានកំណត់ហើយមិនសាមញ្ញរំភើពេកឡើងហូរទឹកភ្នែកថ្ងៃនេះដូចគ្នាប៉ុន្តែខំទប់ហើយនិយាយឡើងអាដាក់អាដប់សំឡេងឡើងផ្្លាត់ផងអីផងសូមអធិស្ឋានអញ្ចឹងថ្ងៃនេះនាងខ្ញុំជូនបទចម្រៀងតាមសំណូមពរសូមអញ្ជើញលោកយាយលោកតាពុកម៉ែពូមីងបងបងនិងក្មួយក្មួយទាំងអស់រីករាយកំសាន្តជាមួយនឹងចង្វាក់កន្ទ្រឹមដូចតទៅចាអរគុណចាអរគុណខ្លាំងណាស់ចង់ច្រៀង20បទទៀតទេនេះមែនណាបើថានេះធ្វើ solo concert ហ្មងចាប៉ិនមិញមានអារម្មណ៍ថាដូចប៉ះថ្មិញខ្លាំងប៊ីបាក់ថ្មិញមិញណាគាត់រំភើពេកគាត់រត់មកអោបអរគុណណាស់មិនដឹងថាមានពាក្យអ្វីនិយាយចាបងសុំថតទេស្មាមកទាលុយទៅវិញចាអរគុណចាអើកុំឲ្យបងប្អូនយើងចាំនៅមានកុំប៉ះខ្ញុំខ្លាំងពេកខ្ញុំអៀនណាកុំឲ្យចាញ់មើលអីចេះថើបទៅតែឯងអីទៅចែនេះគេថើបគ្នាញ៉ែញ៉ៃខានហ្មងចង់ថើបដែរមិនថើបទេអូរាប់រយក្លិនថ្ងៃនេះចានាងខ្ញុំ សុំនិយាយបន្តិចកុំឲ្យបងបងប្រកែប្រកាន់ណាពេលវេលាយើងជួបគ្នាមិនងាយទេមិនដឹងថាឆ្នាំណាជួបទៀតទេណាខ្ញុំថតទៅតាន់ហើយតែអត់ឃើញអ្នកថតទេគាត់ចេះឈរមិនហ្នឹងចាចាចាមានឃើញអ្នកថតតាំងមិនហ្នឹងចាអរគុណអរគុណណាកូនណាយប់មិញក្រោយពីជាងចប់ត្រឡប់ទៅកន្លែងសម្រាកវិញមើលវីដេអូខ្លួនឯងល្អមើលណាស់ចាហ៎អើថាបអីអូយឈប់ឡើងមកឡើងមកឡើងមកកូនម៉ែចង់ប្រាប់ថារៀបខ្លួនឲ្យស្រួលថាប្របានល្អអរគុណចាកុំប៉ះមីក្រូខ្ញុំអាបាក់ថ្មិញខ្ញុំចាលើមិនបាច់ឲ្យគេច្រៀងមែនយើងនាំគ្នាថតចឹងហ្មងហ៎នៅអ្នកចម្រៀងច្រើនទៀតនោះគ្នាយំឡើយហ៎អូបកែលួចឆ្មក់អត់បានទេ ហើយស្រឡាញ់អស់បេះពេញបេះដូង អរគុណចាឥឡូវយើងយើងថើបសរុបទៅណាចាយើងថើបសរុបយើងថតសរុបទៅទុកពេលឲ្យបងប្អូនយើងណែខាងក្រោយគាត់ឡើងមកទៀតលមូពោះខ្លាំងណាស់ចង់ឡើងច្រៀង បេះដូងបេះដូងបេះដូង ចា ដាក់បេះដូងដាក់បេះដូង អូសុំទោសខ្ញុំសុំនិយាយតាមភាសាបងប្អូនយើងនៅនេះបន្តិចណាកុំប្រកាន់ណាខ្ញុំមិនមែននិយាយលេងប៊ូលីទេ តែជាពាក្យដែលធ្វើឲ្យខ្ញុំសប្បាយចិត្តមានមោទនភាពហើយខ្ញុំខ្នាញ់មែនទែនពាក្យហ្នឹងខ្នាញ់គួរឲ្យស្រឡាញ់ហ្មងណាណាអូពេញដាអូស្អាតដូចទេពធីតា បាទសូមអរជូនអ្នកមីងមួយទៀតបាទ អរគុណណា បាទ ខ្ញុំងាកសួរគ្នាឯងណាបានអត់គាត់ថាបងស្អាតដូចទេពធីតាអូយប្រុសណាស់ណាដូចទេពធីតានេះគឺជាសោនសំនៀងមួយដែលខ្ញុំចងចាំគឺក្នុងបេះដូងក្នុងខួរក្បាលក្នុងចិត្តខ្ញុំរហូតសូមអរគុណណាជូនពរជូនពរទាំងអស់គ្នាសង្ឃឹមជួបគ្នាពេលក្រោយៗទៀត បាទសូមអរមួយទៀតបាទបាទទីទេសូមធ្លាមអរគុណអ្នកមីង ថ្វាយបង្គំលា